បាល់ទី6623នាក់ចូលរួមប្រកួតប្រជែងនយោជាសាធារណៈលើកទី4សាលាបាល់ទីអន្តរជាតិបានរៀបចំកម្មវិធីប្រកួតប្រជែងនយោជាសាធារណៈ Public Speaking Contest Program សម្រាប់សិស្សថ្នាក់ទី3ទី6ទី9និងទី12វគ្គប្រដៃប្រត់លើកទី4កម្រិតបាល់ទីនៅថ្ងៃទី5ឧសភាឆ្នាំ2018នៅសាលាបាល់ទីអន្តរជាតិទី9សាខាស្ទឹងមានជ័យដែលមានបេក្ខជនចំនួន24នាក់មកពី18សាខាដែលមានអ្នកចូលរួមចំនួនប្រមាណ2081នាក់ក្រុមអធិបតីភាពអាយដាមបណ្ឌិតលីឆេងអគ្គនាយកបេលធីក្រុបនិងជាសកលវិទ្យាធិការសកលវិទ្យាល័យបេលធីអន្តរជាតិនិងលោកជំទាវតាមរបាយការណ៍លោកលីប៊ុនឆៃអគ្គនាយករងបេលធីក្រុបនិងជាប្រធានក្រុមគណៈគ្រប់គ្រងនាយកសាខាបានដឹងថាសាលាបេលធីអន្តរជាតិបានបង្កើតក្នុងកម្មវិធីបន្ថែមធំៗចំនួន8សម្រាប់ថ្នាក់ចំណេះទូទៅភាសាអង់គ្លេសរួមមានទី1កម្មវិធីបង្កើនចំណេះដឹងទូទៅទី2កម្មវិធីពង្រឹងស្មារតីទី3កម្មវិធីទស្សនកិច្ចសិក្សាទី4កម្មវិធីសិក្សាតាមទូរទស្សន៍ទី5កម្មវិធីប្រឡងសំណេរទី6កម្មវិធីប្រកួតប្រជែងគណិតវិទ្យាទី7កម្មវិធីប្រកួតប្រជែងទេពកោសល្យនិងទី8កម្មវិធីកីឡាក្នុងឆ្នាំសិក្សាសាលាបានកំណត់យកថ្នាក់វិទ្យាសាស្ត្រស្របតាមកម្មវិធី STEM ដែលលោកបណ្ឌិតក៏តែងតែលើកជារឿយនោះគឺ STEM មានន័យថា Scan Technology Engineering Mathematics របស់ក្រសួងអប់រំនឹងបានរៀបចំបង្កើតបន្ទប់ពិសោធន៍ Laboratory នៅគ្រប់ទីតាំងសាខាបេលធីដែលបំពាក់សម្ភារៈពិសោធន៍ទំនើបៗសម្រាប់សិស្សចំណេះទូទៅចាប់ពីថ្នាក់ទី7រហូតដល់ថ្នាក់ទី12ដើម្បីសិក្សានិងផ្សារភ្ជាប់ទ្រឹស្ដីទៅនឹងការអនុវត្តជាក់ស្ដែងដែលផ្ដោតសំខាន់ទៅលើមុខវិជ្ជារូបវិទ្យាគីមីរូបវិទ្យាគីមីវិទ្យានិងជីវវិទ្យាកម្មវិធីប្រកួតប្រជែងនយោជជាសាធារណៈនេះជាផ្នែកមួយនៅក្នុងកម្មវិធីពង្រឹងស្មារតីសាលាបានរៀបចំធ្វើមួយឆ្នាំម្ដងការប្រកួតប្រជែងនយោជជាសាធារណៈនេះធ្វើឡើងជា2ដំណាក់កាលទី1កម្រិតសាខា Compost Level ត្រូវរៀបចំការប្រកួតប្រជែងពីថ្នាក់ទី3ដល់ថ្នាក់ទី2ដែលមានអ្នកចូលរួមប្រកួតប្រជែង6623នាក់រួចបានបញ្ជូនបេក្ខជនជ័យលេខ1បាទជ័យលេខ1មកចូលរួមប្រកួតប្រជែងក្នុងវគ្គកណ្ដាលពាក់កណ្ដាលដាច់ប្រត់និងវគ្គបដាច់ប្រត់2កម្រិត Belty Level វគ្គពាក់កណ្ដាលបដាច់ប្រត់ត្រូវធ្វើនៅ Belty ទី5ទី9និងទី12រួចបន្តទៅវគ្គបដិប្រត់ធ្វើនៅសាលាបេលធីអន្តរជាតិទី9សាខាស្ទឹងមានជ័យដើម្បីជ្រើសរើសជ័យលេខ2លេខ1ដល់លេខ3នៃថ្នាក់ទី3ទី6ទី9និងទី12ហើយរង្វាន់ដែលត្រូវទទួលបានគឺលេខ1មេដាយមាស1លេខខិតសើប្រាក់$300ដុល្លារអាហារូបករណ៍សិក្សាថ្នាក់ចំណេះទូទៅ 100% ចំនួន3ឆមាសបាទអូពតជមានប្រយោជន៍ណាស់សម្រាប់សិស្សអញ្ចឹងបានប្រកែមែនសិស្សបើទីដោយឡែកថ្នាក់ទី12ទទួលបាន 100% សិក្សាថ្នាក់មហាវិទ្យាល័យរយៈពេល3ឆ្នាំនៅសាកលវិទ្យាល័យបេលធីអន្តរជាតិចំពោះគ្រូទទួលបានលិខិតសរសើរនិងទឹកប្រាក់$150ផងដែរលេខ2មេដាយប្រាក់1លិខិតសរសើរប្រាក់$200និងអាហារូបករណ៍សិក្សាថ្នាក់ចំណេះទូទៅ 100% ចំនួន2ឆមាសដោយឡែកថ្នាក់ទី12ទទួលបាន 100% សិស្សសិក្សាថ្នាក់មហាវិទ្យាល័យរយៈពេល2ឆ្នាំនៅសាកលវិទ្យាល័យបេលធីអន្តរជាតិចំពោះគ្រូទទួលបានលិខិតសរសើរនិងទឹកប្រាក់$100លេខ3មេដាយសម្រាប់1លិខិតសរសើរប្រាក់$100និងអាហារូបករណ៍សិក្សាថ្នាក់ចំណេះទូទៅ 100% ចំនួន1ឆមាសដោយឡែកថ្នាក់ទី12ទទួលបាន 100% សិក្សាមហាវិទ្យាល័យរយៈពេល1ឆ្នាំនៅសាកលវិទ្យាល័យបេលធីអន្តរជាតិចំពោះគ្រូទទួលបានលិខិតសរសើរនិងទឹកប្រាក់$50ហើយបេក្ខជនជ័យលាភីលេខ1ដល់លេខ3នៃថ្នាក់ទី3ទី6ទី9និងទី12ត្រូវបានទៅទេសនានៅប្រាសាទអង្គរវត្ត3ថ្ងៃ2យប់បាទពិតជាសប្បាយនៅឆ្នាំសិក្សា2017-2018នេះសិស្សបេលធីក៏បានជាប់សិស្សពូកែរាជធានីខេត្តទូទាំងប្រទេសថ្នាក់ទី9និងទី12សរុបចំនួន17នាក់ក្នុងនោះសិស្សពូកែរាជធានីខេត្តថ្នាក់ទី9មុខវិជ្ជាអក្សរសិល្ប៍ខ្មែរ5នាក់គណិតវិទ្យា2នាក់រូបវិទ្យា1នាក់និងទី12មុខវិជ្ជាអក្សរសិល្ប៍ខ្មែរ5នាក់គណិតវិទ្យា1នាក់រូបវិទ្យា3នាក់និងបន្តជាប់សិស្សពូកែទូទាំងប្រទេសថ្នាក់ទី9
មុខវិជ្ជាអសសិល្ប៍ខ្មែរចត់បណ្ឌិតថ្នាក់លេខ1និងលេខ8ថ្នាក់ទី12មុខវិជ្ជាអសសិល្ប៍ខ្មែរ2នាក់និងរូបវិជ្ជាម្នាក់ក្នុងឱកាសនោះផងដែរឯអាដាមបណ្ឌិតលីឆេងអគ្គនាយកបេលធីគ្រុបក៏បានសរសើរដល់បេក្ខជនទាំងអស់ជាពិសេសសិស្សជ័យលាភីដែលបានខិតខំប្រឹងប្រែងប្រកួតប្រជែងតាំងពីសាលារបស់ខ្លួនរហូតដល់វគ្គផ្ដាច់ព្រាត់នាពេលនេះឯអាដាមបណ្ឌិតបានបន្ថែមទៀតថាកម្មវិធីនេះគឺបង្កើតឡើងក្នុងគោលបំណងពង្រឹងគុណភាពអប់រំផ្នែកចំណេះទូទៅឲ្យកាន់តែប្រសើរឡើងថែមទៀតដើម្បីឲ្យសមស្របតាមបាវចនាបេលធីគុណភាពប្រសិទ្ធភាពអត្តមភាពសិលធម៌និងគុណធម៌បាទបាទវិជ្ជាបេលធីទី5នេះគឺខ្លាំងបាទហើយដើម្បីឲ្យសិស្សទាំងអស់មានភាពក្លាហានបង្កើនទំនប់និយាយបង្កើនទំនប់ចិត្តបង្កើនការស្រាវជ្រាវហ៊ាននិយាយជាសាធារណៈក្នុងចំណោមមហាជនហ៊ានបញ្ចេញមតិយោបល់និងហ៊ានធ្វើហ៊ានទទួលខុសត្រូវអាដាមបណ្ឌិតក៏បានផ្ដល់ផ្ញើដល់សិស្សសានុសិស្សទាំងអស់ត្រូវកាត់ខំរៀនសូត្រដើម្បីបង្កើនចំណេះដឹងរបស់ខ្លួនហើយនៅពេលបញ្ចប់ថ្នាក់ទី12ត្រូវមានសមត្ថភាពគ្រប់គ្រាន់ទាំងផ្នែកចំណេះដឹងចំណេះទូទៅនិងភាសាអាចបន្តការសិក្សាថ្នាក់មហាវិទ្យាល័យនានានៅក្នុងប្រទេសនិងក្រៅប្រទេសដែលមានសមត្ថភាពសូមចូលរួមប្រកួតប្រជែងក្នុងទីផ្សារការងារជាតិនិងអន្តរជាតិនិងដើម្បីក្លាយទៅជាអ្នកដឹកនាំល្អនិងជាទំពាំងស្នងឫស្សីដ៏ល្អក្នុងការអភិវឌ្ឍប្រទេសកម្ពុជាទៅថ្ងៃអនាគតជាទីបញ្ចប់អាយដាមបណ្ឌិតនិងលោកជំទាវក៏បានប្រគល់មេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធនិងរង្វាន់លើកទឹកចិត្តជូនដល់សិស្សជ័យលាភីថ្នាក់ទី3ទី6ទី9និងទី12ចំនួន12នាក់ផងដែរបាទសាលាបេធីពិតជាល្អមែនទែនណាមានការប្រកួតប្រជែងនិយាយជាសាធារណៈមិនធម្មតាណាអ្វីដែលខ្លាំងនោះគឺបាវិញ្ញាទាំង5របស់លោកគឺខ្លាំងណាស់បាទបេធីបានន័យថាជំរុញឲ្យសិស្សត្រូវតែប្រឹងមកជុំមានន័យថាសិស្សដែលចេញពីសាលាបេធីមួយមួយក៏មិនធម្មតាដែរគឺថាប្រមាណឆ្នាំជាប់គ្នានេះគឺជា2ឆ្នាំចុងក្រោយនេះគឺដូចជាលេខ1លើមានស្ទុះខ្លាំងបាទស្ទុះខ្លាំងមកលេខ1ទូទាំងប្រទេសហ្នឹងបាទ